ដំណើរការនេកាផ្ទៃអំណាចរវាងលោកដូណាល់ត្រាំទៅឲ្យលោកបៃដិនដែលជាប្រធានាធិបតីច្បាស់ឆ្នោតនៅតាមបន្តជាប់គៀងហើយក៏កត់សម្គាល់ផងដែរថាសមាជិករបស់គណៈបក្សសាធារណរដ្ឋរបស់លោកដូណាល់ត្រាំកាន់តែមានចំនួនតិចដែលគ្រប់ត្រួតលោកត្រាំនៅក្នុងកិច្ចខិតខំប្រឹងប្រែងនៅក្នុងការកាយប្រែនៃលទ្ធផលចាញ់ឆ្នោតលោកโจបៃដិន អ្វីដែលយើងបានមើលឃើញអំពីសមាជិកមួយរូបទៀតដែលជាសម្ពន្និមត់ដល់លេខធ្លោរបស់លោកដូណាល់ត្រាំក៏បានជំរុញឲ្យលោកបោះបង់កិច្ចខិតខំប្រឹងប្រែងរបស់ខ្លួននៅក្នុងការបង្រ வை លទ្ធផលដែលលោកបានចាញ់លោកជូបៃដិននៅក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកលោក Kris Christie អតីតអភិបាលរដ្ឋ New Jersey បានហៅក្រមវិធិវិរបស់ប្រធានាធិបតីថាជាជាភាពអ ማ ររបស់ជាតិ ប្រធានាធិបតីត្រាំបានបកស្រាយម្ដងទៅទទួលស្គាល់ការបោះឆ្នោតដោយអះអាងជាបន្តបន្ទាប់ពីការលួយបន្លំសិលឹកឆ្នោតដោយគ្មានផោះតាំងសមាជិកនៅក្នុងគណៈបក្សសាធារណៈរដ្ឋជាច្រើនបានគ្រប់គ្រងដល់កិច្ចខិតខំប្រឹងប្រែងផ្នែកច្បាប់របស់លោកប៉ុន្តែចំនួនការតេតឹកតួយទៅហើយការបៃបាក់គ្នានៅក្នុងបកកម្មតារិកធំកាលពីថ្ងៃសៅចុងសប្តាហ៍កន្លងទៅនេះដែរចៅលោកត្រាំបានរងការវិបរាហាយ៉ាងខ្លាំងនៅក្នុងរដ្ឋ Pennsylvania បន្ទាប់ពីចៅក្រុមបានច្រានចោលបណ្ដឹងពីក្រមយុតិធនការរបស់លោកត្រាំដែលស្វែងរកការ ជប់ការរ៉បសัญลักษณ์ស្នោតាមប្រអប់សម្បត្តិរ៉បលៀនសัญลักษณ์នៅក្នុងរដ្ឋដែលមានការប្រទានប្រទង់គ្នាយ៉ាងខ្លាំងសកម្មភាពនេះបានត្រូវបានឆ្លុះត្រាយផ្លូវសម្រាប់រដ្ឋ Pennsylvania នៅថ្ងៃចន្ទនេះដើម្បីបញ្ជាក់អំពីជ័យជំនះរបស់លោក Biden ដែលជាប្រធានាធិបតីជាប់ឆ្នោតរបស់គណៈបកប្រជាធិបតេយ្យដែលមានសំឡេងគ្រប់គ្រងនាំមុខជាង80000សន្លឹក ប៉ុន្តែថាបន្ទੂបីជានៅតាមមန္ទាររដ្ឋខ្លះនៅតែបន្តដំណើរការរបសិលឹកឆ្នោតឡើងវិញទៅតាមការចង់បានរបស់លោកដូណាល់ត្រាំដែលនៅតែទទូចថាការបោះឆ្នោតជ្រើសរើសប្រធានាធិបតីសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2020នេះមានភាពមិនប្រក្រតីអ្វីដែលគេបានមើលឃើញអំពីសកម្មភាពរបស់លោកដូណាល់ត្រាំចុងក្រោយនេះគឺកំពុងតែបង្កើនសកម្មភាពរបស់ខ្លួនហើយគេក៏បានលើកឡើងថាប្រធានាធិបតីសហរដ្ឋអាមេរិកជិតផុតអណត្តិរូបនេះក៏កំពុងតែប្រឹងប្រែងប្រាស្រ័យនៅពេល លាចុងក្រោយនៅក្នុងការកំណត់ណាយជាប្រធាននេតបតីដើម្បីរៀបរៀងនូវគោលនយោបាយក៏ដូចជាធ្វើឲ្យលោកជូបៃដិននៅជួបការលម្អជាច្រើនទៀតលំអិតនៅប៉ុតេប៊ីនេះការទៅផ្ទះសំណាក់បន្តទៀតជួបជាមួយនឹងលោកជិនស្រីមអ្នកតាមດ້ານព្រឹត្តិការអន្តរជាតិរបស់ BTV លោកស្រីមគេបានមើលឃើញអវ័យខ្លះដែលជាយុទ្ធសាស្ត្ររបស់លោកដូណាល់ត្រាំនៅក្នុងពេលវេលាចុងក្រោយដើម្បីរៀបរៀងនូវគោលនយោបាយក៏ដូចជាធ្វើឲ្យលោកជូបៃដិនជួបនៅបញ្ហាលម្អជាច្រើននោះអឺ សិកម្មភាពចុងក្រោយរបស់លោកដូណាល់ត្រាំគេមិនឃើញថាការធ្វើការតវ៉ាតាមផ្លូវច្បាប់គឺលោកត្រាំនៅតែធ្វើដដែលដោយគេដាក់ពាក្យប្តឹងនៅរដ្ឋផេនស៊ីលវេនី아នៅមីឈ ிக ានជាដើមហ្នឹងកុំអោយគេរាប់សិលឹកឆ្នោតដែលបោះនៅតាមប្រអប់សម្បុតពីព្រោះលោកត្រាំយល់ថាការបោះឆ្នោតតាមប្រអប់សម្បុតសិលឹកឆ្នោតភៀកច្រើហ្នឹងគ្រប់ត្រទៅលោកចូបៃដិនហើយការបោះឆ្នោតតាមប្រអប់សម្បុតនេះគឺងាយស្រួលនិងលួច ប៉ុន្តែទោះយ៉ាងណាក៏ដោយទោះបីជាជិះລົດត្រាំនៅតាមផ្លាគេលួចបន្លំក៏ដោយក៏ខាងតឡាកាអ្នកជំនាញផ្នែកច្បាប់និយាយច្រើនថាអឺលោកពាកបណ្ដឹងរបស់លោកត្រាំនឹងគ្រាន់តែប្តឹងលើកជាហេតុផលមែនប៉ុន្តែលោកត្រាំគ្មានភ័ស្តុតាងដើម្បីបង្ហាញឲ្យបានជាក់ស្ដែងទេអញ្ចឹងអឺនេះជាសកម្មភាពមួយរបស់លោកត្រាំក្នុងការតវ៉ាប្រព័ន្ធនៃការបោះឆ្នោតទី2អឺលោកត្រាំក៏កំពុងតែគៀកកោដែរគៀកកោ អើចំពោះអ្នកនយោបាយគេក៏តអភិបាលរដ្ឋងារនីទាំងខាងគណៈបកសាធារណរដ្ឋនិងទាំងខាងគណៈបវិជាតិប្រតៃនឹងឲ្យគ្រប់តនឹងឲ្យច្រានចោលលទ្ធផលច្នោតដូច្នេះនេះជាជាសកម្មភាពមួយដែលគេអាចអូសបន្លាយតទៅទៀតដោយសារតែសកម្មភាពតវ៉ារបស់លោកត្រាំមហាឡាំប៉ាចំពោះ ការមិនទទួលស្គាល់ចំណិតឆ្នោតមួយទៀតគេមើលឃើញថាលោកត្រាំនឹងធ្វើសកម្មភាពនឹងហាក់ដូចជាខុសពីប្រធានាធិបតីមុនៗជាប្រពៃណីការណាប្រធានាធិបតីបោះឆ្នោតរួចហើយអញ្ចឹងប្រធានាធិបតីជាប់ឆ្នោតគឺត្រូវធ្វើការជាមួយនឹងប្រធានាធិបតីចិត្តផុតអណត្តធ្វើការនោះគឺដូចជាលោកជូបៃដិនលោកជូបៃដិនដែលជាប្រធានាធិបតីជាប់ឆ្នោតអញ្ចឹងគឺត្រូវធ្វើការជាមួយនឹងលោកដូណាល់ត្រាំ ដើម្បីដឹងអំពីស្ថានភាពបរិស្ថានសេដ្ឋកិច្ចនយោបាយរួមទាំងពានិជ្ជកម្មហើយនឹងកិច្ចព្រមព្រៀងនានាដែលជាដំណើរចាស់របស់លោកដូណាល់ត្រាំដែលមិនទាន់បានដោះស្រាយនឹងគឺបកុលទៅឲ្យលោកជូបៃដិនគឺជាអ្នកសម្រេចចិត្តនៅពេលខាងមុខបន្តពីប្រទេសនេះទៅប្រទេសចាស់អញ្ចឹងសកម្មភាព3នេះគឺធ្វើឲ្យមានការលម្បាកដល់លោកជូបៃដិនមែនទេគឺសកម្មភាពទី1 ការតវ៉ាតាមផ្លូវច្បាប់លោកត្រាំនៅតែធ្វើទី2ការគៀកក៏រោអ្នកគ្រប់តរលោកក៏នៅតែមានហើយទី3លោកត្រាំមិនធ្វើតាមកណ្ដូងមិនធ្វើតាមប្រពៃនេះអឺការផ្ទេរអំណាចដូចជាប្រធាននាយតរដីមុនមុនដែលតែនេះគឺជាការលំបាក់សម្រាប់លោកជូបៃដិន ជាទាំងអស់នេះសូសង្កេតតែជាយុទ្ធសាស្ត្ររបស់លោកដូណាល់ត្រាំដែលបាននឹងក compung តែមានបំណងធ្វើឲ្យលោកជូបៃដិននៅក្នុងការធ្វើការងារជួបនៅការលម្អិតជាច្រើនប៉ុន្តែស្ថានភាពចាក់ស្ដាយនៅពេលនេះលោកជូបៃដិនក compung តែជួបនៅផលវិបាកអ្វីខ្លះដែរហើយប្រធានធិបតីជាប់ឆ្នោតរូបនេះបាននឹង compung តែធ្វើការងារអ្វីខ្លះសម្រាប់រដ្ឋាភិបាលថ្មីរបស់ខ្លួននោះបាទចំពោះការលម្អិតរបស់លោកជូបៃដិននៅពេលនេះគឺ អឺចំណុចទី1វិបាកដោយសារលោកជូបៃដិនមិនអាចຈັດការទៅលើវិធីនៃការបន្តសម្រាប់ជាតិរបស់ខ្លួននិងអន្តរជាតិសម្រាប់ជាតិរបស់ខ្លួនដោយជិការស្ដារឡើងវិញនៅនៅសេដ្ឋកិច្ចដែលទទួលរងផលប៉ះពាល់ដោយសារវីរុស Covid-19 ឬក៏ផលប៉ះពាល់ដល់ការងារធ្វើរបស់ពលរដ្ឋដែលលោកជូបៃដិនត្រូវຈັດការបន្ត ហើយចំណុចមួយទៀតចំពោះការឆ្លងរាលដាលវីរុស Covid-19 ក៏ជាការងារចាំបាច់នឹងមិនតួនរបស់លោកចូលបៃដិនដែរដែលធ្វើឲ្យលំបាកធ្វើឲ្យរាំងស្ទះដល់លោកចូលបៃដិនតែទោះយ៉ាងណាក៏ដោយកាលពីថ្ងៃអាទិត្យម្សិលមិញនេះលោកចូលបៃដិនបានប្រកាសរួចទៅហើយទៅបិយជំមានការពិ باح អញ្ចឹងក៏ដោយក៏នៅថ្ងៃអង្គារស្អែកនេះលោកចូលបៃដិននឹងប្រកាសជ្រើសរើស អរគណៈរដ្ឋមន្ត្រីរបស់លោកຕົកឲ្យហើយពីព្រោះគេមើលទៅថាទោះបីជាលោកត្រាំនៅតែតវ៉ាបែបនេះក៏ដោយក៏ទីបំផុតលោកជូបៃដិនគឺជាប្រធានាធិបតីទី46របស់សហរដ្ឋអាមេរិកដែរពីព្រោះការលាត់ផលឆ្នោតសរុបបានឃើញហើយគឺ លោកជូបៃដិនទទួលបានអង្គបោះឆ្នោតសរុបចំនួន306អង្គបោះឆ្នោតហើយចំណែកលោកត្រាំបានទទួលបានទទួលបានទទួលតែ232អង្គបោះឆ្នោតទេអញ្ចឹងទោះបីយ៉ាងណាក៏លោកជូបៃដិននៅតែជាប្រធានាធិបតីដែរប៉ុន្តែគ្រាន់តែពិបាកពិបាកដូចយើងនិយាយខាងដើមបន្តិចមែនទេអញ្ចឹងគឺបើតាមកណ្ដងដូចជាលោកខジョយ W Bush ដែលផ្ទេរអំណាចឲ្យលោកអឺឲ្យមកទៅលោកបារ៉ាអូបាម៉ាអញ្ចឹង គឺកាលណាបោះឆ្នោតហើយអញ្ចឹងគឺលោកច ой W boost ធ្វើការជាមួយលោកបារ៉ាអូបាម៉ាដើម្បីឲ្យលោកអូបាម៉ាដឹងគ្របយ៉ាងអំពីកិច្ចការរបស់វិទ្យានីយបណ្ឌិតជាពិសេសគឺពាក់ព័ន្ធទៅនឹងប្របាយការសង្ខេបប្របាយការគ្លីប្រចាំថ្ងៃរបស់ទីភ្នាក់ងារចារកម្មពីព្រោះសន្តិសុខជាតិគឺសំខាន់ណាអញ្ចឹងហើយមកដល់ពេលនេះ លោកត្រាំមិនទាន់ឲ្យលោកចូលបៃដិនបានដឹងអំពីរបាយការណ៍ប្រចាំថ្ងៃពាក់ព័ន្ធ30ជាទេតែនេះជាបញ្ហាប្រឈមមួយតែទូហ៊ីយ៉ាណាក៏លោកចូលបៃដិននៅតែប្រឹងប្រែងដែរគឺប្រឹងប្រែងរៀបចំគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីរួចស្រ័យឲ្យហើយហើយនៅថ្ងៃអង្គារស្អែកនេះនឹងប្រកាសឲ្យអំពីគណៈរដ្ឋមន្ត្រីរបស់លោកនឹងកិច្ចការផ្សេងទៀតទោះបីជានៅរាំងស្ទះដោយសារលោកត្រាំក៏ដោយ ក៏វិធានការដូចជាខាងសេដ្ឋកិច្ចការផ្ដលការងារធ្វើឲ្យបជាប្រដ្ឋការទប់ស្កាត់ការឆ្លងរាលដាលវីរុស Covid-19 ជ <coughs> ាដើមក៏លោក ترام បអង្គលោកជូបៃដិនបានរៀបចំរួចរាល់អស់ហើយទៅបែបជាលោក ترام បនៅតែឡាំប៉ាមិនព្រមទទួលយកនៅប្រជាជាតិរបស់ខ្លួននោះបាទ តាមរយៈការលើកឡើងរបស់លោកសេរីមអំបញ្ញមិញនៅរាល់ចំណុចសំខាន់ៗជាច្រើនយើងអាចនិយាយបានថាវាជាវិញ្ញាសាមួយដែរសម្រាប់លោកចូលបៃដិនដែលជាប្រធានាធិបតីជាប់ឆ្នោតលើក្នុងការដោះស្រាយបញ្ហាជាច្រើនដែលលោកកម្ពុជាតែប្រឈមគណៈពេលដែលពេលវេលាកាន់តែខ្លីនៅក្នុងការកំណត់ណាយជាប្រធានាធិបតីសហរដ្ឋអាមេរិករបស់លោកដូណាល់ត្រាំប៉ុន្តែលោកត្រាំនៅតាមបន្ត មានសង្ឃឹមក៏ដូចជាប្រឹងប្រែងនៅក្នុងការបង្កើននូវយន្តសាស្ត្ររបស់ខ្លួនដើម្បីធ្វើយ៉ាងរីរៀងនៅក្នុងការផ្ទេរអំណាចឲ្យលោកជូបៃដេនោះសូមអរគុណលោកស្រីមសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះបាទ